ជួឆ្នាំហើយញញោមមើលនេះបានដៃបានដៃពួកគាត់ហើយនេះបនឲ្យតរើហ្នឹងអានពួកគាត់បានដៃអេអេលកីសុស្ដីប្រិយមិត្តមួយមើលលកីសុស្ដីប្រិយមិត្តមួយមើលអត់ខ្វល់បានដៃហើយនេះប្រហោងឡើងចង់ចរើមួយម៉ែត្រ